ខ្លាំងទាំងធូលីទាំងងងឹតនិយាយស្អីម៉េចស្លាប់ណាខ្ញុំហើយខ្ញុំនឹងអាក្សិលតាំងតាពីមកខ្ញុំមួយឡើងមួយចុះពីនិតការធ្វើឲ្យយើងរហូតខ្ជិលហើយនឹងអាក្សិលចុះពីនិតហើយនៅនេះរេកាហើយណីឃើញទេខ្ញុំចាំតែកប់ទេការថ្មថ្មីបំផុតនៅខាងក្រោមមានអណ្ដើកពីក្បាលទៀត ហ្មអត់ចាំណាខ្ញុំចាំតែមើលខ្លួនឯងវិញណែនេះនាងអីគេមិនចាំមកចាប់ទេនៅខាងក្រោមទឹកខ្លាំងមានគ្រោះថ្នាក់ព្រះរបស់ខ្ញុំណែកាន់តែឈ្មោះមើលមិនឃើញហើយណែមានខ្លួនឯងណា ណែមកខ្ញុំហ៎ហ៎ក្រុមហើយណ៎ណ៎ណ៎នាងមិនចាំម៉ាញ់ទឹកមួយទៅទេណាមួយចាណាក៏រកមិនឃើញដែរនៅខាងក្រោមមានទាំងធូលីទាំងងងឹតណែណែនាងហ៎និយាយនឹងមិនយល់ទេហើយប្រាប់ថានៅខាងក្រោមទឹកខ្លាំងណាស់ចុះទៅគ្រោះថ្នាក់ណែ ជារបស់ខ្ញុំចាំខ្ញុំត្រូវរកសាច់កូននេះមកវិញឲ្យឃើញណានេះមិនយល់ទេណែកំលែងណាណែមនុស្សឈួតណាណាណែមនុស្សឈួតឈួតណាទៅទៅមកខ្ញុំមែនទេទៅមកខ្ញុំមែនណាកំខ្ញុំបាត់ទៅចាប់ទៅហើយណា ខ្ញុំវាលិចទាំងមូលណានេះខ្ញុំថាយល់ទេថាខ្សែកនេះវាមានអត្ថន័យចំពោះខ្ញុំយ៉ាងណាអូហូកាន់តែខ្សែកមួយខ្សែមិនដឹងជាសេនាណាទៅនាងប្រាប់ខ្ញុំមកខ្ញុំទៅទៀតយ៉ាងមិនបានហ៎មកប្រតិនីនឹងហើយបាននេះមិនធ្វើស្អីអាក្រក់អាក្របាត់នេះនោះទៅក៏វាមិនទៅច្បាប់នេះតែដឹងបែបហ្នឹងខ្ញុំធ្វើច្រើនជាងនេះទៅទៀតនេះទៅជាអ្នកខុសនេះលោកគេពេលនេះនេះក៏ធ្វើស្អីខ្ញុំបាទណា ខ្ញុំធ្វើស្អីនាងឯងខ្ញុំគួរតែយកឈើទៅបាញ់នាងឲ្យសន្លប់ផងទៅត្រូវវៃ ខ្ញុំមកពាក់នឹងណាណែបើនេះចាំមកហាញរឿងនាងណានាងបង្ហាញទៅខ្ញុំមិនមើលទេសំនៀងមកពាក់ខ្ញុំដែរនៅត្រង់នេះបាទមិនសងខ្ពើប៉ដោទៅណែអូនស្មានថាខ្ញុំអរគុណលោកណាព្រោះតែអាចជាកំហុសរបស់នាងតែម្នាក់គាត់ជាកំហុសរបស់នាងតែម្នាក់គាត់ជាកំហុសរបស់នាងតែម្នាក់គាត់យល់ទេអូដល់ហើយខ្ញុំសុំទោសចាំរកខ្សែកថ្មីមកឲ្យព្រោះដូចនេះខ្ញុំថាយល់នៅទេថាខ្សែកនេះមួយអត្ថន័យចំពោះខ្ញុំយ៉ាងណា មិនដឹងទេថានាងគេវ៉ាលីនត្រឡប់មកហើយនឹងខ្ញុំមិនដឹងទេមិនឃើញទេអឺអញ្ចឹងមានណាជួយទៅមើលនៅកំពង់ផែមិនទិញក
rành ban đầm nâng ở bầy khá. Ôi tao, tao, ai tao tao. Mình tao cái gì? Ê, tao giọng mày hời. Ôi, càng nghe cái nhóm chả ná, lộc bà thiên. Ai chấm á, nó so càng nghe chả ná. Ôi giọng nó cua nó lưu tốc ngô. Rành tình tôi không mình thực chất sao. Ai lưu nhanh ná để mình thực chất. Chẳng sát đám nà, sát đám. Nên nà các bạn, bà miên tức chất từ mơ là ạp lươn nâng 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 kê bà linh nâng ở phùng phai. Hỏi đạch chân làm ni. Chấm nâng miên ca bị chà rà nà thả nẹ nà. Cô bán tổ tốt bì chọn. Bì chọn. Ai bì chọn. Bì chọn. Ôi, nụ ấy nè nè kê hoàn linh mà hai. Ây, nà. Ôi, à mì à. À mì à trời. Chọc hai. Sập nàng lọ hát. Miếng phân lịch buồn thầm mình tối. ហើយដល់ភ្លើងឲ្យបន្តិចណាដល់ភ្លើងហ៎